សម្រាប់វិសាមញ្ញសង្គ្រោះជាតិសម្រាប់ជ្រើសតាំងលោកកឹមសុខាជាប្រធានគណៈបកអមដោយអនុប្រធានបៃរូបស្លាតដំបងក្រុមភ្នំពេញសម្រាប់ចាប់ប្រកាន់មន្ត្រីសាលារដ្ឋធានីភ្នំពេញពីរនាក់ពាក់ព័ន្ធអំពើពុករលួយប្រជុំនឹងការពង្រីកមហិច្ឆតាយោធារុស្ស៊ីសុយអែតបង្កើតកតបកិច្ចយោធាទោះបីជាមានការរិះគន់យុនហៅដ្រូនអាមេរិកនៅតែបាញ់សម្លាប់មនុស្សនៅប៉ាគីស្ថាន នៅទីបំផុតលោកកឹមសុខាដែលកាន់តួនាទីជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិអរិយៈពេលមួយឆ្នាំមកនេះបានក្លាយជាប្រធានគណៈបកប្រឆាំងជាផ្លូវការហើយតាមរយៈអង្គសមាជិកវិសាមញ្ញគណៈបកសង្គ្រោះជាតិនៅថ្ងៃទី2មិនិនាសាលមិញក្រៅពីបានជ្រើសរើសលោកកឹមសុខាជាប្រធានគណៈបកថ្មីជំនួសលោកសំរងស៊ីដែលបានលាឈប់សមាជិកវិសាមញ្ញរបស់គណៈបកប្រឆាំងក៏បានបោះឆ្នោតគាំទ្របេក្ខភាពអនុប្រធានគណៈបកចំនួន3រូបទៀត ទោះជាយ៉ាងនេះក្តីសម្រាប់គណៈបកសង្គ្រោះជាតិលោកសំរងស៊ីនៅតែជាប្រធាននៅក្នុងបេះដូងរបស់ពួកគេដដែលសូមស្ដាប់សេចក្តីរាយការណ៍របស់បាសំណាប់ ដោយការក្រុមតុកសមាជិកវិសាមញ្ញរបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃទី2ខែមីនាឆ្នាំ2017បានសម្រេចបោះឆ្នោតដោយការលើកដៃដើម្បីជ្រើសតាំងលោកកឹមសុខាជាប្រធានគណៈបកសង្គ្រោះជាតិថ្មីជំនួសលោកសំរងស៊ីដែលបានលាឈប់ដោយមូលហេតុផ្ទាល់ខ្លួនសមាជិកវិសាមញ្ញរបស់គណៈបកសង្គ្រោះជាតិដែលប្រារព្ធធ្វើនៅឯទីស្នាក់ការគណៈបកស្ថិតនៅក្នុងសង្កាត់ចាក់អង្រែលើក្រុងភ្នំពេញដោយមានការចូលរួមពីសមាជិកគណៈកម្មាធិការអច
ลูกปอลฮอมลูกสไนมูสคูนักลูกเอ็นชายเอียงจีอนุประเทศคณะปัสสังครูจิตไม่หนีได้กลายปีสมาธิสมัยยุคไงนี้คณะปัสประชังดอทมดกัมพูชีมวยนี้นางมีนกบามาสินดักนอนทำไมได้มีนรูปมุนประเทศมือรูปออมดาวอนุประเทศใบรูป สมาชิกสมัยรัฐบาลคณะปัสสังครูจิตในไทยนี้ก็บานสำหรับกายประหลาดและขั้นติดกับคณะปัตไม้ตรองประกาศสร้างสปรัมทำไมได้บ้านใจท้าอนุประเทศคณะปัตตัวตัวดักนอมการเงี้ยคณะปัตตามการกำหนดระบอบประเทศคณะปัตหายในเปรอะวัตเมียนประเทศอนุประเทศมวยรูปตราบานตัวตัวสัจจีประเทศคณะปัตสไดตีได้เมียนบอบประเสริฐโดยจีประเทศคณะปัตได้หายขนมกะไรอะวัตเมียนประเทศนั่งอนุประเทศคณะปัตอย่างอ้อเนี่ยตัวตัวสัจจีประเทศคณะปัตสไดตี ตราจุรุเรื่องตามฐานะหนุกร้อมปีเลือกจกกร้อมได้ขนมนุรวมเมียนประเทศอนุประเทศคณะกรรมาธิการอายุตีปีประเทศอนุประเทศคณะกรรมการวินัยนังตีใบคือประเทศอนุประเทศคณะกรรมการประเทศบัต จำนายประกาศใต้สัปปรมปีทำไมกบาลใจได้ท้าขนมการณ์ได้ประเทศคณะปะตัวตัวมรณะพิบเลียชบบัดบองสมาชิกเกิดพิบหรือบัดบองสมาชิกพิบดักนกคณะปะได้บัญชีดาวคณะกรรมการในยุบาอันนัดเนยใต้เจียนรับประมัยแค่อนุประเทศคณะปะมวยรูปได้มีอายุช่างจริงเกตราตัวตัวตัวในที่เจียประเทศคณะปะหายปากเมียนอนุประเทศคณะปะคณะกรรมการในยุตราจื้อเรื่องอนุประเทศคณะปะทำไมมวยรูปขนมระยะเป็นสามสัปดาห์อย่างเต็มปีขนม จำนวนสมาชิกคณะกรรมการนโยบายหลุนได้สำเร็จได้ค้าหาสับเพริ่ดบกมุยในมณฑปบัตบรรจบสมาชิกสมัยรบกันปะสงครูจิตในไทยนี้ลูกกำศข้าได้ตรวจบันทึกตั้งเชียร์ประเทศคณะปะสงครูจิตไม่บันทายท้ารัฐพ่อในสมาชิกสมัยรบกันปะสงครูจิตในไทยนี้คือจีการสมรบติดตามคณะติดสะนั่งสถานพิษในโยบายในขนมประเทศกัมพูชีในเปปปัจจุบันตุจียางนาก็ได้ลูกกำศข้าบันทายท้าจับปีเป็นต่อเตอร์คณะปะสงครูจิตนั่งสำลัง หากบ้าจมเห็นเติมมุกยินนักมันหาจุบชูชูมีสหายอย่างนานุเตก็คณะปะสังครูจิตนั่งมันบอกใกล้หนุ่มลอย ก็จะมีจุนทับบันมันมังกลายปีกันอปะสังกรุจีจิเร่บันกบาลมาสินทำไมระบักหลุนประเทศกันอปะประจุจุนกัมพูชีลงนิยอรัฐมนตรีฮุนเซนบันพญาลิขัดจุนโปลกรมสขาดาลางจีประเทศทำไมในกันอปะประชังลงนิยอรัฐมนตรีจุนโปลกรมสขาไอเมียนสกปรีบละอ้อนังสเปะมังกลนักนงกรมกรุษาให้เพลียมเกลาปีตะตัวบันเนลิขัดจุนโปอรบันลกฮุนเซนลกรมสขากับบันพญาลิขัดทลายอำนาจกุนตรับตะกันลงนิยอรัฐมนตรีเวง ผ่องได้จุ่มโปการเลือกล้างปีการดำเนินชีประเทศปะทำไมในปะประช่างรบลกรมสกขาลกศอกไอซาแนนองปีคณะปะการอำนาจมันตอนอาวีดำไลบานละลายเตะทาตาปะแตงปีอาจหนึ่งชิ้นตือรกตุ่มเนี่ยตุ่มนงลอหนึ่งคณิวิ้งหรือก็อย่างนาหรือชนะจุ่มเป็นปรมีนี่ลูกในนี้หนึ่งบานสนับการไต่ลมอัดในขนมในตีประกาศกัมพูชีประจำทั้งไงรบยืงได้จิการิบจำจุดในวันสกุลเทียในเปิลบันไตเปียนี่
មន្ត្រីសាលារដ្ឋាភិបាលភ្នំពេញពីរូបដែលត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយបញ្ជូនមកសាកសួរជាលើកទី២នៃប្រតិភ័យទី២ម្សិលមិញត្រូវបានសាលាដំបងរដ្ឋាភិបាលភ្នំពេញបានកាសស៊ើបសួរដោយចាត់ប្រកាន់មន្ត្រីទាំងពីររូបពាក់ព័ន្ធអំពើពុករលួយនេះបើតាមអ្វីដែលលោកលីសុផាណាអ្នកនាំពាក្យសាលាដំបងរដ្ឋាភិបាលភ្នំពេញបានអះអាងប្រាប់អ្នកសារព័ត៌មានតាមបណ្ដាញទំនាក់ទំនងខេឡេក្រាមនៅល្ងាចថ្ងៃប្រហ័នម្
មន្ត្រីសាលាក្រុងភ្នំពេញពីររូបមានឈ្មោះរតបុរីប្រធានការិយាល័យវិនិយោគនៃទីចាត់ការផែនការនិងវិនិយោគនិងលោកម៉ៃវណ្ណរំមន្ត្រីការិយាល័យវិនិយោគនៃទីចាត់ការផែនការនិងវិនិយោគត្រូវបានតុលាការរាជធានីភ្នំពេញចោទប្រកាន់ពីបទវិតិក្រមតាមមាត្រា 107 គូជំរាបថាកន្លងមកមន្ត្រីសាលាក្រុងទាំងពីរធ្លាប់ត្រូវបានមន្ត្រីអង្គភាពប្រឆាំងអំពើពុករលួយហើយទៅសាកសួរអស់រយៈពេល48ម៉ោងហើយអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះម្ដងរួចមកហើយតែនៅថ្ងៃទី1ខែមីនានេះ តុលាការរាជធានីភ្នំពេញបានសម្រេចឃាត់ខ្លួនបើកការស៊ើបសួរដោយចោទប្រកាន់ពីបទវិតិក្រមប្រសិនបើរកឃើញកំហុសក្នុងបទវិតិក្រមតាមក្រមព្រហ្មទណ្ឌមន្ត្រីទាំងពីរអាចនឹងត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី2 ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ចាប់ពី4លានរៀលទៅ10លានរៀល ជាងសង្ងៀមមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដាំនយោបាយពីនៅថ្ងៃប្រហ័សម្សិលមិញសុយអែតបានប្រកាសដាក់ឲ្យដំណើរការកតាបកិច្ចយោធាឡើងវិញចាប់ពីថ្ងៃទី1កក្កដាមូលហេតុគឺបណ្ដាលមកពីស្ថានភាពសន្តិសុខដាក់ផ្លាស់ប្ដូរដែលសុយអែតសម្លឹងឃើញមហិច្ឆតាយោធារបស់រុស្ស៊ីរីកធំខ្លាំងនៅក្នុងតំបន់ថាជាការគំរាមកំហែងប្រទេសបាទទោះបីជាសុយអែតគ្មានព្រំដែនគោកជាប់រុស្ស៊ីក៏ដោយសូមស្ដាប
នេះបើតាមការអះអាងរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិដោយលំអិតបន្ថែមទៀតថាបរិបត្តិសន្តិសុខប្រែប្រួលយុវជនស៊ីអេតទាំងស្រីទាំងប្រុសកើតក្រោយឆ្នាំ1969ត្រូវតែបំពេញកាតព្វកិច្ចយោធាដល់មួយខែជាចាំបាច់មិនមែនឈលលើគោលការណ៍ស្ម័គ្រចិត្តដោយពីមុនទៀតទេពីព្រោះស៊ីអេតគ្មានកម្លាំងយោធាគ្រប់គ្រាន់ សម្រាប់លោករដ្ឋមន្ត្រីរុស្ស៊ីបានពង្រីកមហិច្ឆតាយោធាជាលំដាប់ចាប់តាំងតាំងពីឆ្នាំ2014មករុស្ស៊ីហ៊ានដល់ទៅប្រើអំពើហិង្សាដើម្បីសម្រួលប្រយោជន៍ផ្ទាល់ខ្លួនរុស្ស៊ីចាប់យកតំបន់គ្រីមេបង្កើនលំហាត់យោធានៅក្នុងតំបន់កាន់តែជិតស៊ីអេតនាវាមួយទឹកយោធារុស្ស៊ីមួយបានរុលចូលមកដល់ដែនទឹកជិតទីក្រុងស្តុកហូមទៀតផង តាំងពីឆ្នាំ2015រដ្ឋាភិបាលស៊ីអេតបានយល់យ៉ាងច្បាស់ថាខ្លួនគ្មានសមត្ថភាពនិងគ្មានឆន្ទៈត្រូវដកខ្លួនឆ្ងាយពីចំនួននៅក្នុងតំបន់បានទេទើបសម្រេចចិត្តបំពាក់កម្លាំងយោធានិងអាវុធឡើងវិញព្រមទាំងបង្កើនថវិកាយោធាបន្ថែម1,100លានអឺរ៉ូសម្រាប់រយៈពេល២ឆ្នាំ2016ដល់ឆ្នាំ2020 ស៊ីអេតក៏បានបញ្ជូនយោធាទៅប្រចាំការនៅកោះហ្គេតលិនមូលដ្ឋានយោធាដែលស៊ីអេតបានបិទចោលតាំងពីជាងដប់ឆ្នាំមកហើយពីព្រោះបើតាមរបាយការណ៍ភូមិសាស្ត្រយុទ្ធសាស្ត្ររបស់មជ្ឈមណ្ឌលវិភាគនយោបាយអាមេរិកបានចេញផ្សាយកាលពីខែមិថុនាឆ្នាំ2015រុស្ស៊ីទំនងជាបានបង្កប់បង្ហាត់យោធាប្រមាណជា3,300នាក់ទៅឈ្លានពានលើតំបន់បរទេសផ្សេងៗរាប់ទាំងកោះរបស់ស៊ីអេតមួយផងស៊ីអេតមិនដែលស្គាល់សង្គ្រាមឬក៏ជម្លោះប
ដែលរុស្ស៊ីមានមូលដ្ឋានទ័ពដុតធំនៅក្នុងតំបន់នៅឆ្នាំ 2016 ស៊ីអេតនោះហ្វាងឡង់ដែលមានព្រំដែនជាប់រុស្ស៊ីដល់ទៅជាង 1300 ម៉ែត្របាត់ចុះហត្ថលេខាលើកិច្ចព្រមព្រៀងកិច្ចសហប្រតិបត្តិការយោធាម្នាក់មួយម្នាក់មួយជាមួយនឹងអាមេរិកហើយប្រទេសទាំងពីរក៏កំពុងតែពិចារណាលើសំណើសុំចូលជាសមាជិកអង្គការអូតង់ដែរ
ជាតនីការរបស់លោកប្រធានាធិបតីហ្វីលីពីនរ៉ូទ្រីโกឌូទេតេដែលចង់អនុវត្តទោសប្រហារជីវិតឡើងវិញឆ្លងរណាំងឧបសគ្គដ៏ធំជាងគេរួចហើយហ្វីលីពីននឹងអាចមានច្បាប់ប្រហារជីវិតជាថ្មីឡើងវិញនៅក្នុងពេលឆាប់ៗនេះពីព្រោះសភាត្រូវបានអនុម័តនៅល្ងាចថ្ងៃពុធទី1មិនិនានេះឱកាសប្រជុំពិភាក្សាជាលើកទី2សេចក្តីព្រាងច្បាប់ស្តីអំពីទោសប្រហារជីវិតបើតាមអត្ថបទពង្រៀងច្បាប់រដ្ឋជូនណាដែលផលិតដែលជួយដូរគ្រឿងញៀ
ប្រធានាធិបតីហ្វីលីពីនទៅប្រកាសធ្វើសង្គ្រាមជាថ្មីបន្តទៀតប្រឆាំងនឹងគ្រឿងញៀន យន្តហោដ្រូនគ្មានមនុស្សបើកបរអាមេរិកនៅថ្ងៃប្រហោះម្សិលមិញបានបាញ់សម្លាប់មនុស្សពីរនាក់នៅភាគពីយប់នៃប្រទេសប៉ាគីស្ថាននៅក្នុងអាណត្តិរបស់លោកដូណាល់ត្រាំនេះគឺជាលើកទី1ដែលយន្តហោដ្រូនចេញធ្វើប្រតិបត្តិការនិងសម្លាប់មនុស្សនៅក្នុងទឹកដីប៉ាគីស្ថាននេះឈៀងបូផាជួនព័ត៌មានពីស្ដា តាមមន្ត្រីប៉ាគីស្ថានដែលដកស្រង់សម្ដីដោយទីភ្នាក់ងារព័ត៌មានបារាំង តាមមន្ត្រីប៉ាគីស្ថាននៅក្រៅការបាញ់ប្រហារទៅលើយុទ្ធជននៅក្នុងទឹកដីប៉ាគីស្ថានយន្តហោះដ្រូនអាមេរិកបានហោះត្រឡប់ទៅទឹកដីអាហ្វហ្កានីស្ថានវិញនៅថ្ងៃប្រហ័សនៅក្នុងរដ្ឋបាលលោកដូណាល់ត្រាំនេះគឺជាលើកទី1ដែលយន្តហោះដ្រូនអាមេរិកចេញធ្វើប្រតិបត្តិការនៅក្នុងទឹកដីប៉ាគីស្ថាន ប្រជាជនប៉ាគីស្ថានបានប្រឆាំងឫគុនខ្លាំងប្រតិបត្តិការរបស់យន្តហោះដ្រូនដែលគេចាត់ទុកថាបានរំលោភដល់អធិបតេយ្យភាពរបស់ប៉ាគីស្ថានផ្ទុយទៅវិញឯកសារដែលបែកលេខធ្លាយទៅដល់ដៃអ្នកកាសែតបានបង្ហាញឲ្យឃើញថាទីក្រុងអ៊ីស្លាមាបាតបានលួចលាក់ចុះកិច្ចព្រមព្រៀងជាមួយនឹងទីក្រុងវ៉ាស៊ីនតោនដើម្បីអនុញ្ញាតឲ្យយន្តហោះដ្រូនគ្មានមនុស្សបើករបស់អាមេរិកធ្វើប្រតិបត្តិការយោធានៅក្នុងទឹកដីប៉ាគីស្ថានក
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់លោកបូសនៅក្នុងទឹកដីប៉ាគីស្ថាននៅក្រោមអាណត្តិរបស់លោកបូសក៏ប៉ុន្តែនៅក្នុងអាណត្តិរបស់លោកអូបាម៉ាដែលយន្តហោះដ្រូនគ្មានលោកបើកធ្វើសកម្មភាពខ្លាំងនៅក្នុងទឹកដីប៉ាគីស្ថានមុននឹងថយចុះមកវិញនៅក្នុងអាណត្តិទី2របស់លោកអូបាម៉ា ปฏิบัติการจงคร้อยระบายยุนฮอดโรนในขนมตุ๊กเดย์ปากีสถานมูลละอัตตามันซัวปฏิบัติการบังสำหรับมนุษย์ดาวยุนฮอดโรนบังมังกออามินมาเตตอว่ามันทาปีประจีจุนปากีสถานหายหนึ่งองค์การปีสมนุษย์ในชนามปีปอนด์ดับเบย์องค์การแอมเนสตี้อินเตอร์เนชั่นแนลบังเยธาดาวพระยุนฮอดโรนบังสำหรับมนุษย์ใกล้ปลดจับอเมริกาไปชมตระหนักการจับประกันขนมบัตรประพฤติอุกติกรรมสังเครียม การวิประหาดาวพระยุนฮอดโรนในครั้งตุ๊กเดย์ปากีสถานในทั้งไงประหัวนี้อาจส่งบัญชีไอเคิลปีชมฮอดนโยบายระบาดลุกโดนัทรัมสำหรับปากีสถานประเทศมหาอำนาจนิวเคลียร์นั่งได้มีประจีจุนจรางจิงเกตีประมุ่ยในขนมพิภพโลกในคายธนูกันลองเต๋อในกราวกิจสันเดียตามตุลาสับระเวียนยุโรปในปากีสถานหายหนึ่งลุกโดนัทรัม มันไตรกระทรวงการบริเตปากีสถานบานเรียบรับทาลุกโดนัทรัมบานสัญญาดอยจมนุ่ยดอลปากีสถานได้ลุกโดนัทรัมอุตสาห์ทาจีประเทศดอจ่ายิ่งเงี่ยมองดีปีสกรรมจนโกเรขังตบงหนึ่งสับสายปอดมีนอัมพีเคตกรรมลุกกิมจงน้ำโจลตะนงตะในโกเรขังจึงกับสับสายปอดมีนี่หนึ่งเตยเฟื่องล้างตามระยะกับบังฮอปองปองฉลองการปรุงแดนรอวิ่งประเทศอย่างปีนี่บัดตามการประกาศไอเดิงปีกรมสกรรมจนในโกเรขังตบงในทั้งไงประหอมมาสลมัยบัดตามประพบดาดากระดาษปอดมีนมีนสเซอัมพีกาสลับระบาลุก
រដ្ឋមន្ត្រីម្នាក់ទៀតរបស់លោកដូណាល់ត្រាំបានរងការចាប់ប្រកាន់ថាបាននិយាយតាក់ទងជាមួយនឹងរុស្ស៊ីតាមការចុះផ្សាយរបស់កាសែតវ៉ាស៊ីនតោនពូស្តនៅថ្ងៃពុធម្សិលមិញលោកជេហ្វសេសិនដែលជាប្រធានសភាអាមេរិកបានឆ្នោតយល់ព្រមធ្វើជារដ្ឋមន្ត្រីក្រសួងយុទ្ធភ័ក្រត្រូវបានជួបពិភាក្សាជាមួយនឹងឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំអាមេរិកនៅក្នុងអំឡុងយុទ្ធនាការឃោសនាបានឆ្នោតប្រធានាធិបតីសូមស្ដ
ដែលបានដកស្រង់សម្ដីរបស់រដ្ឋបាលលោកដូណាល់ត្រាំតាមកាសែតអាមេរិកកាំងវ៉ាស៊ីនតោនពូសដែលបានដកស្រង់សម្ដីរបស់អ្នកនាំពាក្យផ្ទាល់របស់លោកជេហ្វសេសិនលោកជេហ្វសេសិនធ្លាប់បានជួបសន្ទនាពីរដងជាមួយនឹងឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំអាមេរិកតាមលោកសៃសារ៉ាអ៊ីសកេហ្វឡូ លោកជេហ្វសេសិនបានជួបសន្ទនាជាមួយនឹងឯកអគ្គរដ្ឋទូតរុស្ស៊ីនៅក្នុងនាមជាសមាជិកគណៈកម្មការការពារជាតិរបស់ព្រឹទ្ធសភាអាមេរិក
ដូច្នេះវាគឺជារឿងសំស្របតាមផ្លូវច្បាប់និងគ្មានអ្វីដែលចំណាយទេក៏ប៉ុន្តែបញ្ហាដែលចោទគឺនៅត្រង់ថាលោកសេសិនអាយុ70ឆ្នាំជាសមាជិកប្រសិទ្ធិរបស់បក្សសាធារណរដ្ឋដំបងគេដែលបានគ្រប់គ្រងនិងចូលរួមនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតរបស់បេក្ខជនដូណាល់ត្រាំនៅខែកុម្ភៈឆ្នាំ2016 ជំនួសពីលោករបស់លោកជេហ្វសេសិនជាមួយនឹងអ្នកតំណាងរុស្សីនៅអាមេរិកធ្វើឡើងនៅខែមិថុនានិងខែកញ្ញាពលគឺនៅក្នុងអំឡុងពេលឃោសនាបោះឆ្នោតអាមេរិកនៅក្នុងសវនាការសួរដេញដោលនៅព្រឹទ្ធសភាដែលជាអ្នកមានសិទ្ធិសម្រេចយល់ព្រមឲ្យលោកធ្វើជារដ្ឋមន្ត្រីក្រសួងយុតិធធម៌នោះលោកជេហ្វសេសិនបាននិយាយថាលោកមិនដែលធ្លាប់និយាយតាក់ទងជាមួយនឹងរដ្ឋាភិបាលរុស្ស៊ីនៅមុនពេលបោះឆ្នោតនោះទេនៅថ្ងៃម្សិលមិញន
ទៅលើការលូកដៃណាមួយរបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធាននាយកដឹកនាំនៃឆ្នាំ2016លោកស្រីណាន់ស៊ីពេឡូស៊ីប្រធានក្រុមប្រឆាំងនៅសភាអ្នកតំណាងរាស្ត្របានចាត់ទុកលោកជេហ្វសេសិនថាបាននិយាយកុហកនៅព្រឹទ្ធសភានោះបានទាមទារឲ្យលោកសេសិនចុះចេញពីតំណែងរដ្ឋមន្ត្រីក្រសួងយុតិធធម៌ នៅក្នុងនាមជារដ្ឋមន្ត្រីក្រសួងយុតិធធម៌លោកជេហ្វសេសិនមានអំណាចគ្រប់គ្រងទៅលើរដ្ឋអាជ្ញាសហព័ន្ធចំនួន92រូបទៅលើប៉ូលីសសហព័ន្ធ FBI សមាជិកថាលោកជេហ្វសេសិនរដ្ឋមន្ត្រីក្រសួងយុតិធធម៌ថ្មីគឺជាមនុស្សចម្រិតទី2ហើយរបស់លោកដូណាល់ត្រាំដែលរងការចាប់ប្រកាន់ថាធ្លាប់មានទំនាក់ទំនងជាមួយនឹងរុស្ស៊ីកាលពីដើមខែកុម្ភៈកន្លងទៅលោកមៃឃលហ្វ្លីនទីប្រឹក្សាការពារជាតិរបស់លោកដូណាល់ត្រាំបានបង្ខំចិត្តចុះចេញពីតំណែងបន្ទាប់ពីមានបៃតងរឿងអាស្រូវថាលោកធ្លាប់បានជួបពិភាក្សាជាមួយនឹងឯកអគ្គរដ្ឋទូតរុស្ស៊ីនៅអាមេរិកនៅមុនពេលដែលលោក
ដែលចង់ចូលទៅប្រទេសម៉ាឡេស៊ីនិងអ៊ីរ៉ង់ត្រូវចុះចោលពីបាតឧក្រិដ្ឋកម្មសង្គ្រាមសម្រាប់មនុស្សនៅក្នុងទីក្រុងអាឡិតនៅក្នុងប្រទេសសេរីយើងបញ្ចប់ព័ត៌មានអន្តរជាតិនិយាយពីទីក្រុងកូឡាឡាំពួរបានសម្រេចលុបចោលកិច្ចព្រមព្រៀងគ្មានទេតកាជាមួយនឹងទីក្រុងភ្យុងយ៉ាងខណៈដែលចំនួនការទូតរវាងប្រទេសទាំងពីរកាន់តែមានសភាពស្រួចស្រឡាងបន្ទាប់ពីឃាតកម្មលើបងប្រុសម្ដាយទីទេរបស់លោកគីមចុងអុនន
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងបានស្ដាប់ដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយវ៉ាន់សុគន្ធានៅថ្ងៃនេះសុគន្ធាលើកឡើងពីថាតើក្រោយបកសង្គ្រោះជាតិមានប្រធានថ្មីតើស្ថានភាពនយោបាយនឹងធូរស្រាលឡើងវិញដែរឬទេបន្តមកគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជាស្រីសុភ័ក្រសំជួនបាត់វិភាកស្ដីពីបាល់ខ្មែររួមរងគ្នានឹងធ្វើឲ្យអសសាសជាតិខ្លាំងនៅក្នុងនីតិព្រឹត្តិការណ៍ពិភពលោករបស់យើងថ្ងៃនេះកៅឆាយាសូមធ្វើការអត្ថាធិប្បាយពីលោកពូទីនបានពង្រឹងថែមទៀតចំណងរុស្ស៊ីជាមួយនឹងបណ្ដារដ្ឋនៅអាស៊ីកណ្ដាលនីតិទស្សនៈសាព័ត៌មាននៅព្រឹកនេះគឺជាភារៈរបស់វ៉ាន់សុគន្ធានិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិបទយោការរបស់អឹមណាវិននិយាយពីមតិសហគមន៍ដែលទូនីតិសំខាន់នៅក្នុងការជួយអប់រំកុមារក្រីក្រនៅជនបទព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃម្សិលមិញបកសង្គ្រោះជាតិរើសបានប្រធានថ្មីគឺលោកកឹមសុខាជំនួសលោកសំរាំងស៊ីដែលបានលាលែងប្រធានថ្មីនេះក៏អមដោយអនុប្រធាន3នាក់
ផ្សេងទៀតផងដែរនៅក្នុងនោះពីអ្នកគឺជាមន្ត្រីដែលស្និទ្ធនឹងលោកសំរងស៊ីក្រោយបកប្រឆាំងប្រកាសប្រធានថ្មីនេះប៉ុន្មានម៉ោងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានបកប្រជាជនកម្ពុជាបានផ្ញើលិខិតជូនពលលោកកឹមសុខាចំពោះដំណែងថ្មីហើយនេះគឺជារឿងដ៏កម្រមួយដូច្នេះតើអាយទេថាស្ថានភាពនយោបាយនឹងធូរស្រាលឡើងវិញបន្ទាប់ពីបកប្រឆាំងតែងតាំងប្រធានថ្មីនេះសូមអញ្ជើញស្ដាប់សេចក្ដីរាយការណ៍របស់វ
ខែជូនពររបស់លោកនឹងចាប់ទេហ៊ុនសែនចំពោះលោកកឹមសុខាដែលជាប្រធានថ្មីរបស់គណៈបកសង្គ្រោះជាតិបែបនេះថា ស្មារតីអ្នកប្រជាធិបតេយ្យពិតប្រាកដទោះបីតែគណៈបកផ្សេងក៏ដោយក៏នៅតែស្វាគមន៍ចំពោះលទ្ធផលនៃសមាជិកមកគណៈបកដៃគូប្រកួតប្រជែងដែរហើយមានប្រជាជនជាច្រើនបានចូលសែងក៏ស្វាគមន៍ចំពោះគូប្រកួតដែរតែមានសក្តានុពលដើម្បីធ្វើឲ្យជាជំនះរបស់គណៈបកប្រជាជននេះមានអត្តន័យកាន់តែជ្រាលជ្រៅឡើងថែមទៀត ចំណែកចំណាប់អារម្មណ៍របស់លោកអេងឆៃអ៊ីងដែលជាអនុប្រធានថ្មីរបស់គណៈបកសង្គ្រោះជាតិវិញវាជាសញ្ញាវិជ្ជមានប្រហែលនិយាយរកខ្មែរគ្នាឯងអូជារឿងសំខាន់ណាស់បើដោយសារយិនណៃថាលោកហ៊ុនសែនក៏ជាប្រធានគណៈបកកំពុងនៅប្រទេសហើយលោកកឹមសុខាជាប្រធានគណៈបកប្រឆាំងដែលធំជាងគេនៅប្រទេសកម្ពុជាហើយតែជាគូប្រកួតជាមួយគ្នា យ៉ាងស្គាល់ការដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងនាមប្រធានគណៈបកប្រជាជនញ៉ាសាអបអរសាទរមកលោកកឹមសុខាប្រធានគណៈបកប្រជាជនកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះបានកាលឡើងភ្លាមៗតែម្ដងបន្ទាប់ពីគណៈបកសង្គ្រោះជាតិជ្រើសរើសបានប្រធានគណៈបកថ្មីមួយរូបគឺលោកកឹមសុខានិងអនុប្រធាន3រូបទៀតគឺលោកប៉ុលហំលោកអេងឆៃអៀងនិងលោកស្រីមូសុខួរ ចំពោះក្បាលម៉ាស៊ីនថ្មីនេះលោកសុខអេសានមិនទាន់អាចវិដំឡៃបានរយទេថាតើបកទាំងពីរអាចនឹងឈានទៅរកទំនាក់ទំនងល្អនិងគ្នាបានវិញឬក៏យ៉ាងណានោះយើងមិនទាន់អាចវាយតម្លៃមុនពីតែឃើញមកភាពទេបាទបានស្មានជាថាបានហើយក៏តែវាមិនសត់ជាអនុមានទេអញ្ចឹងយើងចាំមើលលទ្ធផលនៃការងាររបស់គាត់សកម្មភាពការងាររបស់គាត់ថាតើវាមានអំណោយផលនៅក្នុង ការតំណាក់តំណងរវាងគណៈបកនិងគណៈបកអាចមូលគឺការប្រកួតប្រជែងប្រកបដោយលទ្ធិប្រជាធិបតេយ្យអត់ហើយមានអ្នកសារព័ត៌មានសូកនិយាយថាវាងាប់ថោសន្តានេះតែឯងនាំកម្មវិធីទៅជោគជ័យហ្នឹងថាយ៉ាងម៉េចខ្ញុំថាណាស់ថោសន្តានេះវាសមាការបានឬមិនបានមិនមែនអាស្រ័យលើគណៈបកជាជនទេគឺវាអាស្រ័យទៅលើអរិយាប័ត្ររបស់គណៈបកដៃគូសន្តានេះហ្នឹងឯងបាទចំពោះលោកអេងឆៃអ៊ីង ខ្ញុំមានចំណឺបើសិនជាឆ្នាក់ដឹកនាំជាសេចក្តីកណ្ដាលលោកមានកាយវិការសម្រាប់ថាដើម្បីនិយាយគ្នាគឺខាងគណៈបកសង្គ្រោះជាតិនិយាយត្រៀមខ្លួនជានិច្ចដើម្បីនឹងនិយាយជាសារគ្នាអំពីបញ្ហាជាតិក៏និយាយថាគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិគោលរបស់គណៈបកសង្គ្រោះជាតិមានចាត់ទុកខ្មែរណា ជាតែទីគឺខ្មែរតែមួយខ្មែរអស់គ្នាហើយយើងត្រូវការយើងចង់បានគឺគ្នាតាំងពុតជាអ្វីដែលយើងមកផ្សះសាទៅវិទ្យមនុស្សខ្ញុំចង់សកលដងតាមវិក្ក័យខ្មែរខ្មែរគ្នាឯងព្រោះយើងទាំងឯងថាបរទេសគេមិនស្រឡាញ់ខ្មែរជាខ្មែរទេខ្ញុំយល់ថាបើសិនណាគេគាត់ប្រកាន់គោលសម្ព័ន្ធពិតប្រាកដគាត់ខ្ញុំមានសុខទឹកធានយំនឹងការ ឲ្យវប្បធម៌សន្តិភាពអត់មានបញ្ហាទេគឺនៅកបាល់ធ្វើចំហតាមដែរនៅយើងស្វាគមន៍ដៃគូវិភាសាសូមការកន្លងទៅនេះយើងមានការសោកស្ដាយដែលគាត់ធ្វើពិការនៅរាល់ការប្រជុំពេញអង្គរដ្ឋសភាដែលជាវេទិកាតស៊ូមតិនៅក្នុងសភាវាមានទីមួយក្នុងគណៈកម្មការចិនត្រៃរដ្ឋសភាទី2ក្នុងប្រជុំពេញអង្គរដ្ឋសភានោះហើយជាវេទិកាតស៊ូមតិក្នុងលក្ខណៈប្រជាធិបតេយ្យនៅក្នុងនេះហ្នឹងហើយក៏វាផ្សារភ្ជាប់ទៅនឹងវប្បធម៌សន្តិភាពដ
ยืนเฟื่องกระจายยืนกินนิดคนใต้กระดาษปากเล็กเจี๊ยบเสด็จซาโกจุดโว้ครองกาเหมือนเติร์ดเฟื่องฉบับหลบนามุ้ยแต่ที่ตุยอีกพอประโยชน์สาธารณะตุยอีกพอประโยชน์เจี๊ยบแต่คนดังเดย์คนใต้ครองกาในเธอฉบับเฟื่อง
ปฏิรูปนาได้ประสบความสำเร็จเอาสาธารณชนเอาประเทศชาติคือยืนจูรูมจินิกบาทเหมือนเดินกระดาษฟันเรียบเรื่องเพราะฟังการเทศโปรยยืนยืนตำแหน่งได้ที่รถบอชนาทเอาเยี่ยงคือการบอชยืนรอตามคำเสียบอชยืนรอเจ้าใครตื่นยืนใครกายืนใครได้เป็นน้องใครการยืนชี้จังยืนชี้ให้ยืนได้ยืนชี้ ยืนอะไรประกันให้ยืนกลุ่มและบางเงินเด็กทำในที่การยืนชี้เอาเดียวไว้ที่ยืนเตยแต่จะนั่งดาวปฏิเสธจะนั่งดาวพ่อไปรู้พ่อไปยศสาธารณะคือยืนประจานยืนชี้จินตบาทลูกเมียนี้เนี่ยศึกษาสายเชี่ยวดำใบกับพ่อสังคมนั่งคลอมมือในจุดใบขมายบานลึกหลังทาจะรักแนวจุดใบขมายปิบะขนงกาตุ้ยมุนนะ อาจมาลองขัดได้มาลองตรวจจับขนงกาเวิร์ดรอบการจุดจ่อจากนี่หลังวิ่งก็ปัจจัยจุดโพสต์ทันการได้ลูกกรรมสุขาลางเจียประเทศไม่กระนับปะส่งครูเจนี่ลูกเมนิบายเจียยุลคิงทาสทานาเพียบในจุดใบอาจหนึ่งทูสระหลังวิ่งนี่ก็โปรทากาทเวจีประเทศกระนับปะประชังระบอลลูกกรรมสุขาก็จิกาจังบ้านระบอกกระนับปะโปรจีจนกัมพูชาได้ ทางนี้ทางวีดีสัญญาณมุ่ยได้แต่สีทาเมาส์ยืนสังเกตเคยทางคู่ปะติดปะระบบกระดาษปะสังคูเชียบนี้โดยจิตจิตเจตนาจังเอาเคยเรียนการเคลียร์เรียนเอาดำตามหนึ่งที่ยายดึงเอาดำกรรมสัทธาหรือก็ยืนกับรบานหรือเอาดำกรรมสัทธากับบานดีใจหายทางกับผลฟองมุ่ยระบบคู่ปะติดปะบอกก่อนนั่นคือการปมไปเอา ยังการใจเคลื่อนเรื่องกรรมสุขาอย่างต่อเนื่องที่ให้ก่อมีนที่ทราบทางจังคืออยู่กรรมสุขานั้นจะมองสังคมเชียร์ตามเหมือนเรียนไอ้ดำซ้ำอย่างที่ว่าเจ้าบัตรสังเกตุอยู่บ้านนี้เป็นเอาแต่เราเพลินนั้นให้อะไรนี้คือกรรมสุขาบ้านมาลาวที่จะดำเนินชีวิตเชื่อมกับกิจการประมาณนั้นบัตรสังเกตุสถานที่ไปนี้ ให้ไปตรวจสอบในโรงพยาบาลที่รับมาทุกคนจะทำที่ไปนี้ให้ไปตรวจสอบในโรงพยาบาลที่มีอาการสาบานในขณะที่เขาบอกว่าสำหรับลูกเมียนี้การจุดจ่อจากนี้หลังวิ่งเนี่ยเราวิ่งกระนาปะโปรจุดจุดการบุญเชื้อในกระนาปะส่งครูเจ็ดคือเจริญสำคัญได้กู้แต่จับรามทุกเนื้อไปนี้ที่ตัดประกันใหญ่ว่าใครบอชนาสกันแต่ติดมาดาวให้ไปบัสนาที่เนี่ยนโยบายทำไมต้องบังคับในต้องการเสียวิจิตรเรียนรังวิ่ง ยุติการออกสายไปเลยมันไกลสังคมเชียร์แต่กระทรวงเกี่ยวกับคุมไอ้นึงยุติทั้งหลายทางนึกไปที่ละคันไฟที่บ้านก็เป็นไปตามกระทรวงนี้ก็จะไปคลาสก็ประเมินการเรื่องอะไรจบไปที่เราการอาจจะเทียบเทียบละอ้อมุ่งแต่ทำงานอนาคตแบบกลุ่มเรียนรำคาบสังเกตยืนดาวไฟหนึ่งแม่นหนึ่งโปรดทำไมถูกจังปฏิเสธไปอ่ะเป็นได้บทสรุปในเรื่องไหนที่ประกาศในเมืองวัน ลูกเองจะยังมันบานปะในสาเตปีจะสำคัญในการจับรามจุบจ่อจากนี้ลังวันนี้ก็ปัญไตลูกร้อนแต่กู้บัญชีทากาจุบจ่อจากนี้นุ้มมันแม้ดำไรเอาแต่กระนาปะสังกุลเจ็ดเจเนตแต่ต้องเตยกระนาปะโปรยจิจุกรรมเชี่ยมุนุตียี่อัพยินสัมปันเอเดสมขึ้นตัวจะมาเตะปะอัพปัญหาจะได้ตัวกันนะยืนจวนขี้เนี้ยคือยังอันยินเนี่ยบานโปรเปคลายืนกรมเดียร์เราเนี่ยสมนุ้มหรือสมนุ้มเดียร์อันอ้อเตะโบปัญหาอย่างนั้นปัญหาเจ็ดทมทมยังไอ้คลาปัญหาหนีรูปใบชมย
ก็คือเชียนไปดอกไฟกับเพื่อการบ้านนั่นนั่นที่เขาสื่อมาจำต่อเติมต่อข้าวโอ้ป้อนสมบัติเติมป้อนสมบัติเมาคอยช่วงเวลาของบ้านเนี่ยจะสมัยนี่บริบทไม่กี่บ้านหรือสมัยสายปัญหานั้นที่มันเมนตามหรือแยกหรือรวมตามหรือแยกการพิจารณาภาษาไปตามเอาดิคือการตามหรือแยกมีการควบคุมยงนะครับ ยี่สิบสามมาตรพบกับยุทธการยิ่งไอ้ที่ยุทธเพียร์ท่ายิ่งเราต้องไฟปัญญาในรูปเรียไอ้ที่เรื่องนี้อาจจะยุบนั่งเกยเธอเชียร์ไปที่ไฟจ่าหรือชาวบ้านนั่งยิ่งรู้บอกวิจิตรสำรับแต่พอยิ่งรักสมรรถเกินอย่างนี้ต้องไฟปัญญาเวียนเวียนประเทศบ้านยานาขดอยสำรับเนี่ยเธอการงี้ภายในบัญชาวิ่งการบังต่อบัตรทอสันเตียนการดัดซ่าสถานเพียบในจุดใบเอาเมื่อสเตอร์เพียบคือเจียเรื่องได้ขนาดปัจจุบันนอกรอสเพียบอย่างปีเตยเฟื่อดำไปถึงนี้เอาดำนาคาบั
ហើយនឹងវាល្អចឹងហើយយើងសង្ឃឹមថាមេដឹកនាំគណៈបកទាំងពីរហ្នឹងបំពេញបញ្ហាអីទៅថ្ងៃក្រោយនឹងអាចយកបកប្រធានសន្ទនានឹងមកជជែកគ្នាកុំឲ្យដោយពេកកន្លងទៅហើយគណៈបកទាំងពីរហ្នឹងមិនមានបញ្ហាអីយើងឃើញថាបរិយាកាសនយោបាយក្នុងពេលឃោសនានិងពេលបោះឆ្នោតអាចជារិះគណៈបកគុំហ្នឹងនឹងប្រសើរហើយទីមួយទីពីរគណៈបកទាំងពីរគួរតែជំនឿ
ตัวมันเป็นจัดเคลียร์ที่เรียนกับหมอบุญกอบฝ่ายยาการบ้านในทางที่เดินไปเคลียร์ช่วงนี้ได้เพื่อสมัยนั้นน้องหมอมีฝ่ายยาการบ้านชาวเรียนกับปากทางมุกเหมือนมันต่อปากได้ชนะปากตะซีที่ชนะปากเซ็งก็ตัวอันพอปีฝ่ายยาการทางได้ให้ยิ่งเส้นเนี่ยว่าชาวเทียบแต่ก็ตัวจอยนี่ก็จังคืนเนี่ยนโยบายสมัยนั้นเรียนตำรวจที่สมัยนี้ที่จังไรบรรณาการว่าชาวรุ่นตัว ตามกูการสลายยุทธทัวร์นักจักรเพียบแล้วนะบ้านจังโลกจังเอากระนาปันตะปีนั้นชุบตัวจานที่ไปพิสักนี่ลังไปจริงๆเยาว์ปวดทัวร์ซ้อมตอนนี้ได้ก็เผลอปีมุนมาให้ปานโจเกย์มาระยะมานั้งเยอะนั้งมาปลาได้นั้งชีวิตที่สร้างไว้ในหล่อทำไมตอนนี้เราฝ่ายยาการบอสเอานั้งกับมันยังการไปคลายกับมันยังการบารอมสหกุมที่ไหนสหกุมวันจะจิตกับไปจังบ้านจังไหนบ้าน ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយកែមប្រូបីយោទិកជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងអសុទ្ធគីណាល់គីណាមួយសម្រាប់ការឈឺចុកចាប់មួយគីណាល់អ៊ីបុយសម្រាប់ព្យាបាលឈឺចុកចាប់និងហាមខ្លាំងដូចជាហាមធ្មេញក្រចង្កេះនិងក្រចក វិទ្យាស្ថានអន្តរជាតិអាមេរិកកាំង AII បានដបណ្ដាថ្នាក់ភាសាអង់គ្លេសនិងចិនគ្រប់កម្រិតចុះឈ្មោះចូលរៀនវគ្គសិក្សាថ្មីចាប់ពីថ្ងៃទី13ខែមីនាឆ្នាំ2017តទៅស៊ីនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីកំណត់រីកចម្រើននិងសកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភា
ដែលលើកកម្ពស់ការប្រើប្រាស់អក្សរសាស្ត្រខ្មែរឲ្យបានទូលាយនិងត្រឹមត្រូវមានគម្រូនៃការបដិញ្ញាចិត្តស្ដែងតាមសកម្មភាពជាច្រើនទម្រង់ចំពោះស្ថាប័នរដ្ឋការកែប្រែពង្រឹងគុណភាពសិក្សាទាំងថ្នាក់កុមារតូចបឋមសិក្សាមធ្យមសិក្សាឧត្តមសិក្សាបណ្ដុះបណ្ដាលនិងវិក្រតកាអប់រំក្រៅប្រព័ន្ធគឺជាកត្តាជំរុញឲ្យមានការប្រើប្រាស់អក្សរសាស្ត្របានត្រឹមត្រូវនិងផ្លូវការមួយ ប៉ុន្តែសម្រាប់ពលរដ្ឋស៊ីវិលនៅពេលដែលបណ្ដាញសង្គម Facebook បានក្លាយជាទីលានសេរីភាពមួយមានអ្នកប្រើប្រាស់កាន់តែច្រើនងាកមកគាំទ្រគ្នាបើកយុទ្ធនាការលើកស្ទួយអក្សរខ្មែរបន្តិចម្ដងពួកគេជឿជាក់ថាការប្រើប្រាស់អក្សរខ្មែរនឹងមានភាពប្រសើរជាងមុនតែទីនេះសូមអញ្ជើញស្ដាប់សេរីសុភ័ក្រថ្មីៗនេះ ពលរដ្ឋខ្មែរដែលនិយមប្រើប្រាស់បណ្ដាញសង្គម Facebook កាន់តែច្រើនឡើងច្រើនឡើងបានភ្ញាក់រលឹកគៀងគ្នាបើកយុទ្ធនាការតាមអនឡាញលើកស្ទួយតម្លៃអក្សរសាស្ត្រនិងភាសាខ្មែរផ្ដើមចេញពីលោកអៀងសុផល្លែតអនុរដ្ឋលេខាធិការក្រសួងបរិស្ថាននិងជាអ្នកនាំពាក្យក្រសួងបរិស្ថាន តាំងពីខែតុលាឆ្នាំ2016មកនឹងជាទៀងទាត់មកទល់នឹងពេលនេះលោកតែងបង្ហោះផ្សាយតាម Facebook ផ្ទាល់ខ្លួននៅចលនាមួយថ្ងៃរៀន3ពាក្យដើម្បីអក្សរសាស្ត្រខ្មែរយើងដែលក្នុងនោះពាក្យខ្មែរចំនួន 3 មានទាំងពន្យល់អត្ថន័យផងត្រូវបានលោកផ្សព្វផ្សាយលើបណ្ដាញសង្គមហើយត្រូវបានអ្នកប្រើប្រាស់ Facebook ផ្សេងទៀតចែកចាយបន្តគ្នា សារលើកកម្ពស់អក្សរសាស្ត្រជាតិលើបណ្ដាញសង្គមរបស់អ្នកប្រើប្រាស់ Facebook ផ្សេងទៀតក៏មានដែររាប់បញ្ចូលយើងជាជនជាតិខ្មែរយើងឲ្យតម្លៃអក្សរសាស្ត្រខ្មែរលើកតម្កើងភាសាខ្មែរដោយសរសេរជាអក្សរខ្មែរឬបានទេបើនាំគ្នាសរសេរអក្សរខ្មែរតាមបណ្ដាញ Facebook ជាដើមតើហេតុអ្វីបានជាមានចលនានេះនៅលើបណ្ដាញសង្គម Facebook ទៅវិញបើយើងពិនិត្យដោយយកចិត្តទុកដាក់បន្តិចអស់រយៈពេលជាច្រើនឆ្នាំមកហើយ ការប្រើប្រាស់អក្សរសាស្ត្រខ្មែរតាមទំព័រអត្ថបទកាសែតគេហទំព័រកញ្ចក់ទូរទស្សន៍ស្លាកយីហោពាណិជ្ជកម្មជាដើមហាក់មិនសូវត្រឹមត្រូវតាមក្បួនខ្នាតវេយ្យាករណ៍ខ្មែរទេការនិយាយនិងសរសេរខុសវេយ្យាករណ៍ខ្មែរទាំងមិនដឹងខ្លួនខុសឬទំលាប់ប្រើទាំងខុសក្នុងសហគមន៍បានបន្តចម្លងរីករាលដាលឥតឈប់ឈរក៏បង្កឲ្យមានការទើសចិត្តជាខ្លាំងចំពោះពលរដ្ឋដែលស្រឡាញ់ភាសាជាតិហើយនៅពេលដែលបណ្ដាញសង្គម Facebook ផ្ដើម
ក្នុងកម្ពុជាអំឡុងដើមឆ្នាំ2013ទំលាប់ប្រើប្រាស់ភាសាបែបសហគមន៍ដែលគ្មានក្បួនវេយ្យាករណ៍ខ្មែរឬសរសេរអក្សរអង់គ្លេសប្រកបសំនៀងខ្មែរលើបណ្ដាញសង្គមFacebookកាន់តែច្រើនបែរជាក្លាយជាកត្តាជំរុញចិត្តឲ្យពលរដ្ឋដែលមានសមានចិត្តខ្មែរជាច្រើនមានគំនិតផ្ដួចផ្ដើមបើកយុទ្ធនាការតាមអនឡាញលើកស្ទួយតម្លៃអក្សរសាស្ត្រខ្មែរទៅវិញ ជាការពិតអសរសាខ្មែរអាចនឹងស្មុគស្មាញពិបាករៀនតែភាសាខ្មែរជាភាសាដែលមានលក្ខណៈពិសេសនិងសម្បូរបែបខុសពីភាសានៃជាសាស្ត្រដទៃជនជំនាញក្នុងស្រុកខ្មែរមានចំនួនច្រើនជាងភាសាដទៃទៀតអក្សរឬអក្សរខ្មែរចែកជាបីក្រុមគឺជនជំនាញមាន32តួស្រៈពេញតួមាន12តួនិងស្រៈនិស្ស័យមាន23តួភាសាខ្មែរត្រូវសរសេរដោយមានតួខ្លួនដៃមានជើងនិងសក់ដូចជាតួខ្លួនរបស់មនុស្សដែរ នឹងមានលក្ខណៈជាធម្មជាតិដែលខ្មែរសម័យបុរាណបានចាត់ទុកតួអសនីមួយៗជាអង្គអសមិនមែនជាតួអសនោះទេជាច្រើនឆ្នាំមកនេះកង្វះខាតធនធានមនុស្សការជំរុញលើកទឹកចិត្តឲ្យប្រើប្រាស់អសសាស្ត្រតិចតួចទំលាប់ប្រើប្រាស់ភាសាបរទេសច្រើនជាងភាសាជាតិនិងភាពចម្រុងចម្រាសនៃការប្រើប្រាស់សំនៀងជាងទម្រង់និងជាងរាយសុទ្ធតែជាដើមចមដែលធ្វើឲ្យពលរដ្ឋខ្មែរកាន់តែច្រើនបាត់បង់មោទនភាពអសសាស្ត្រជាតិនិងធ្វើឲ្យអសសាស្ត្រខ្មែរ
ប្រើប្រាស់អក្សរសាស្ត្រខ្មែរខុសក្បួនខ្នាតដែរព្រោះឪពុកម្ដាយសម័យថ្មីផ្ដោតតម្លៃលើភាសាបរទេសជាជាងអក្សរសាស្ត្រខ្មែរទាំងការប្រើប្រាស់នៅក្នុងផ្ទះនិងសាលារៀន គេត្រូវចាំថាអក្សរខ្មែរបើសរសេរខុសវិជ្ជាករតែបន្តិចនោះអត្ថន័យរបស់ពាក្យនឹងប្រែប្រួលខុសគ្នាដោយមេនឹងដីដូចជាពាក្យក្តីសរសេរបាត់ស្រៈអីជាដើមដូច្នេះអមេសតទៅពលរដ្ឋខ្មែរគួរទម្លាប់ប្រើប្រាស់អក្សរសាស្ត្រខ្មែរតាំងពីកុមារភាពទាំងនៅផ្ទះនិងនៅសាលារៀនគណៈកម្មាធិការជាតិអក្សរសាស្ត្រខ្មែរក៏គួរតែបង្កើតនិងទទួលស្គាល់ពាក្យថ្មីក្នុងការប្រើប្រាស់ជាផ្លូវការផងដែរក្នុងន័យនេះគឺពាក្យដែលប្រើសង្គ្
ដែលសរសាសរៀងរាល់ឆ្នាំឬយ៉ាងហោចណាស់ពីឆ្នាំម្ដងតាមពិតទៅគំរូនៃការខិតខំធ្វើឲ្យប្រសើរឡើងនៃការប្រើប្រាស់អក្សរសាស្ត្រខ្មែរមានយូរឆ្នាំមកហើយនិងមានទម្រង់ជាច្រើនសកម្មភាពទាំងនោះរួមមានក្រុមអ្នកស្ម័គ្រចិត្តបង្កើតក្តារចុចពុម្ពអក្សរខ្មែរស្អាតស្អាតដែលតាក់ទាញពលរដ្ឋខ្មែរឲ្យងាកមកប្រើប្រាស់អក្សរជាតិហើយបច្ចុប្បន្នអក្សរខ្មែរក៏អាចមាននៅលើកម្មវិធីកុំព្យូទ័រឬទូរស័ព្ទចំន
ជាមួយនឹងគណៈមុតកៈភិបអសរសាស្ត្រជាតិបានពួកគេនឹងចេះពីរបៀបនិយាយស្ដីនិងសរសេរដែលអាចសង្កត់បានពីអត្តសញ្ញាណជាតិខ្មែររុងរឿងនៅពេលនោះស្ថិរភាពនិងនិរន្តរភាពនៃការអភិវឌ្ឍអសរសាស្ត្រខ្មែរនឹងត្រូវបានធានាបើទោះបីជាត្រូវឆ្លងកាត់ជួបភ្លៀងធំយ៉ាងណាក៏ដោយ សព្ទានេះត្រូវបានកាត់សម្គាល់ដោយដំណើរទស្សនកិច្ចផ្លូវការរបស់លោកប្រធាននាយដ្ឋមន្ត្រីវ្លាឌីមៀពូទីននៅតាមរដ្ឋឯករាជ្យ៣នៃតំបន់អាស៊ីកណ្ដាលដែលមូស្គូតែងតែចាត់ទុកជាដែនឥទ្ធិពលខ្លួនពលគឺកាហ្សាក់ស្ថានតាជីគីស្ថាននិងគីហ្ស៊ីស្ថានទាំងវិមានក្រែមឡង់ទាំងប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីសត្វតែគូបញ្ជាក់ថាដំណើរទស្សនកិច្ចនេះរបស់លោកពូទីនគឺឧទ្ទិសដល់ខូបគម្រប់២៥ឆ្នាំ
ក្នុងរបៀបវិរៈនៃទស្សនកិច្ចតាមការឲ្យដឹងនៃវិមានក្រុមឡាំងគឺរដ្ឋចំណងសារប្រតិបត្តិការទ្វេភាគីក្នុងក្របខ័ណ្ឌនៃអង្គការតំបន់ទាំងឡាយដែលមានរុស្ស៊ីកាហ្សាក់ស្ថានតាជីគីស្ថានជាសមាជិកអភិវឌ្ឍសេដ្ឋកិច្ចតាមផ្លូវវិធានីឲ្យមានស្ថិរភាពនិងសន្តិសុខក្នុងប្រទេស โชลูกาประยุทธ์รวมเขียนตัวหนึ่งการกลุ่มเดียวปัจจุบันที่ปฐมคือตัวหนึ่งเพศวัณยมอันตรายเพียบเปรียบวัฒนธรรมในกาซัคสถานมีดังนอมรัสเซียบานทำนายอำนาจคุณแต่การปฏิเนธไปประเทศนู้คือลูกนูร์โซตันนาซาร์บายเยจมพัวกาชัดใจเอาประเทศอย่างชุกชัยในครองรัฐที่นี้อัสตานาคือเป็กจอร์เจียโรเวียนเพศที่ปฏิปักษ์ซีรีดอลเตปีเลือกหลังจากการลูกนาซาร์บายเยจลูกปูตินมีประสาทเพศที่กาซัคสถานบานดาตูจีเป็นเมียนใคร
hơi mình còn tại nông thôn chỉ mới chấp theo tu tu chung nụ nụ phần tí, tại có ban chia thì buộc luôn đủ tuổi tại vì xâm lược ban lát thọ chỉ phải cảm ơn, nhóm đăng thà rút lục tuổi, ban châu rùm không chung nụ, ban phu ca nghe dạng đất đỏ chỉ mới cái nét phật phu mà kháng, lù tuổi tại xâm lược ban lát thọ tại là không mặc tu lại lấy mình số miên sao đời, ni dị ở chồng, cứ mong cái ban chỉ yun tất cả, xâm lược rút pin lực lực bắt chụp bánh nơi siri. វិជាគ្រឹះមមតមគ្រឹះសំខាន់បំផុតដែលបើកផ្លូវសម្រាប់ការបន្តទៅនៃកិច្ចចរចានៅក្រុងហ្សឺណែវមើលហើយបានជាខ្ញុំសូមសម្ដែងអំណរគុណជាថ្មីចំពោះរូបលោកផ្ទាល់កាសាស្ថានជាដៃគូយុទ្ធសាស្ត្រដ៏ស្មោះស្ម័គ្របំផុតរបស់រុស្ស៊ីមិនមែនចៃដន្យទេដែលលោកណាសាបាយេសបានថ្លែងទៅលោកពូទីនថាទំនាក់ទំនងរវាងកាសាស្ថាននិងរុស្ស៊ីជាគំរូនៃដៃគូយុទ្ធសាស្ត្រក្នុងលំហអតីតសហភាពសូវៀតតែម្ដង កាសាស្ថាននឹងរុស្ស៊ីបញ្ញាចលត្តតមុខទៀតក្នុងដំណើរប្រពៃទៅនៃសមាហរណកម្មសហភាពអឺរ៉ុបអាស៊ីចំណែកលោកប្រធាននាយកដ្ឋានទីក្រុងអេម៉ូម៉ាលីរ៉ាក់ម៉ុនពេលទទួលមេដឹកនាំរុស្ស៊ីលើទឹកដីខ្លួនបានថ្លែងថាក្នុងអំឡុងមកភ័យប្រាំឆ្នាំនៃឯករាជ្យខ្លួនសហប្រតិបត្តិការរបស់តាជិកស្ថានជាមួយរុស្ស៊ីបានឌូដលដល់ចង្វាក់ធម្មវន្តចូលលើមូលដ្ឋានគតិយុត្តរួមក្តោបឯកសាររុស្ស៊ីតាជិកស្ថាន จำนวนปีร้อยหกสิบกระบะตั้งเลือกกรุ๊ปแต่ตุ้ดตะเพียบในสามประเทศบัตรกาตั้งปีวิสัยยูเทียปัจจัยกติระหดดอกกุมรุ่งกระแดะในสังคมเศรษฐกิจประมกรัฐตาชิกิสตันสังกัดทุนธารุสีบานนึกมันโตทัดในจิตใต้กูยุทธศาสตร์คนลึกระบบปฏิกวัตในตามกรุ๊ปมกปรุ่นขนงธนาเจียรอดทีเนียดอกกาบังปิงตามเต็กโปร่งเพียงสันติพิบในตาชิกิสตันรุสี บานดาตัวสำคัญขนงดำนาเรียบร้อยอ่อยเมียนเซกไลซ์ซบหนึ่งการสรุปสรุปชีพโครงสร้างที่นรกนี้ในดอมอนอาซีกันดาลหอยบานรวมพิพิธกระตีนทุ่มถิงโครงการอภิวัตสังคมเศรษฐกิจหนึ่งปุ่งเรื่องไอกระดิจิตตาสิกิสันโลปูตินพิจารณาก่อนบานสไลท์ถ้าเกี่ยวกับทอนในกระจกจ่าคูเพกีบานไอกระเพียบเหนือปุ่งเรื่องมูลฐานยูทีรุสีในตาสิกิสันได้เจียกัตตาเทนีสเทระพิบหนึ่งซันเตซกสำหรับดอมอนอาซีแตงมูล ดาวิเอียประชมอย่างก็กระดังตัวหนึ่งกาคุมเรียมเพื่อจะนิยมเช่นโมกิคังอัฟกานิสถานในกิจคางโคโลเชียตุบหนึ่งเจราจอเครื่องยินปิตินุขางภายในสังคมเศรษฐกิจประมุขรัฐดุสีบานไอดังท่าการสปรัมพีโรยในดัมรักกาทัชชิกิสันขางท่ามาปูลเปรงคือพุทธกุ้งดาวดุสีแต่มาดองเหมือนตายปนกปุลปอตัดสิประบายแสนประพิมเนะหรือมวยพิบูลในบรรดาจุนตัดสิได้มีสมรรถภาพทั่วกา ดาวประกอบปุลกรรมซีชนูในรัสเซียขนงชั้นปีปอนดาวประมวยกันลองตื้อบานพญาลุยเตอร์สลบประมาณปีปอนเลียนดอลลาร์หรือสังมวยพิบัยในพลัดทอลซาร์ล็อกขนงประเทศนุกเชียร์ลัดทอลในกิจกรรมในรัฐที่นี้เชียร์ซีดิสันลูกประธานในทุกประเทศประเทศนี้อาร์มาสเบกอาตัมบายเอฟหนึ่งสมาชิกยูรุสีตามระยะสิ่งใดทลายการรวมบานมันแก้ชิดไม่ถ่ารัสเซียหนึ่งจีดิสัน ทัดในเจตได้กู้ยุทธศาสตร์หนึ่งขณีโชว์เลือดจำลองมัตต์พิบหนึ่งสมปอนพิบหนึ่งขณีปิดประกอบเหมือนหายได้คูบมาเผยพรางชนำในตุนเอสนองกาตุโรวิมโปรตีแตงปีหนึ่งตรายประรบคือในไทยมาเผยมีเนียคำบอกหลายขนงซ้อนในสัตว์สารพอดมินดาวชลอยโต๊ะหนึ่งสมนูนเนี่ยกาเซตขนงตุ่มรุ่งหรืออู่หรือตัวมเตะตรงหนึ่งวิสนามูลตะทานกองอากาศรุสีชมกันในเรือแดนได้กิจิสถาน หลวงปูตินบานพลยุทธบังพลึกถ่าคือธนัดงงกิกิสถานแต่บานทวีสมนมโปมปอนรูปความตัวการขนงชนำหมวยป้อมประมุ่นลอยไกลสะพรมบุญปีปอนเอาบังการจีมูลฐานแบบนิกิบันต้วนสำหรับตุบหนึ่งปุ่เพื่อจะจุนแต่การหนกบานเนื้อบาลเหมือนเต็นขนงประสิทธิ์หนุกกดกู้บัญชีถ่าบาดไงน้ำมวยกิกิสถานยุทธาของตบครุ่นคลั่งกรุบกร้อนหายเลนตรายการจุ่มหนุ่ยแบบดิฟิคางรุสีนุก มอสกูหนึ่งดอกพูนเจงปีกิกิสถานตรงไทยนัวแองจำลองลูกปูตินแทนยังกู้บัญชีถ้าการตรวจตรงมูลฐานคุณในบอร์ซิดอมรุ่งเอารุสีจำนายมันตัดตีเดสนาซาปอดมินในขณะนี้รีบจำจุดเดวันสกุลเทียสมเชิงสตับด้วยตาเต้
រូបភាពលោកកឹមសុខាដែលជាប្រធានថ្មីរបស់គណៈបកសង្គ្រោះជាតិក្នុងសម្លៀកបំពាក់អាវពណ៌សមានកម្រងផ្កាពាក់នឹងកហើយអមដោយទឹកមុខញញឹមផងកំពុងលើកដៃឆ្ពោះទៅកាន់សមាជិករបស់ខ្លួនដែលកំពុងតែដៃអបអរសាទរបានផុសអណ្ដែតឡើងយ៉ាងធំនៅលើតំបន់មុខរបស់កាសែតខ្មែរ Times នៅថ្ងៃនេះវាគឺជារូបភាពដែលភ្ជាប់ទៅនឹងចំណងជើងសរសេរធំៗថាប្រធាននិងអនុប្រធានបីរូបរបស់គណៈបកប្រឆាំងឡើងកាន់តំណែងជាផ្លូវការឯកសារភ្នំពេញប៉កក៏មិនធម្មតាដែរដែលបានលើករូបភាពលោកកឹមសុខាលោកប៉ុលហំលោកស្រីមួសុខានិងលោកអេងឆៃអៀងកំពុងកាន់ដៃគ្នាលើកទៅលើក្រុមសម្លេងទាំងដៃអបអរសាទរពីសំណាក់សមាជិកបកនៅលើតំបន់មុខរបស់ខ្លួនរូបភាពនេះគឺជាកម្មសិទ្ធិរបស់អធិបតដែលមានសរសេរចំណងជើងធំៗនៅលើតំបន់មុខថាតាន
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសរើសប្រធានសភាសង្គ្រោះជាតិកំពុងតែលើកដៃបោះឆ្នោតអនុម័តជ្រើសរើសប្រធាននិងអនុប្រធានថ្មីរបស់គណៈបកសង្គ្រោះជាតិនៅក្រោមរូបភាពនេះកាសែតបានសរសេរចំណងជើងថាលោកកឹមសុខាកំណត់មេគាសម្រាប់គណៈបកសង្គ្រោះជាតិក្រោមការដឹកនាំរបស់លោក នៅលើតំបន់មុខរបស់កាសែតទាំងពីរនេះក៏ប៉ុន្តែយ៉ាងហោចណាស់ក៏កាសែតកម្ពុជាថ្មីបានឲ្យត្រឹមតែចំណងជើងដោយសរសេររឿងធំបន្តិចពណ៌ក្រហមថាសមាជិករបស់លោកកឹមសុខាជាប្រធានគណៈបកសង្គ្រោះជាតិនៅខាងក្រោមឈៀងខាងឆ្វេងចំណងជើងនេះកាសែតកម្ពុជាថ្មីក៏បានសរសេររឿងបែបវិប្រហាទៅលើលោកសំរង្ស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដោយឡើងចំណងជើងថាលោកសំរង្ស៊ីនិងលោកសំសារីគឺស្លឹកឈើជ្រុះធ្លាក់មិនឆ្ងាយពី
ដែលបានជួយដល់ប្រជាពលរដ្ឋ កម្ពុជាថ្មីបានគូបញ្ជាក់ទៀតថាប៉ុន្តែក្តីសង្ឃឹមរបស់ព្រះអង្គនាពេលនោះត្រូវបានលោកសំសារីធ្វើឲ្យរលីសូនគឺក្បត់នឹងងាកមកប្រឆាំងនឹងព្រះអង្គថែមទៀតងាកទៅកាសែតអរិយសម័យកម្ពុជាវិញកាសែតនេះមិនបានឲ្យតម្លៃធំធេងនោះទេចំពោះប្រធានរឿងទាក់ទងទៅនឹងគណៈបកសង្គ្រោះជាតិនៅលើទំព័រមុខរបស់គេគឺគ្រាន់តែដាក់ចំណងជើងថាសម្ដេចតេជោផ្ញើលិខិតជូនពលលោកកឹមសុខាបន្ទាប់ពីខ្លាយជាមេបក យើងត្រឡប់មកមើលកាសែតខេមបូឌៀដេលីជាថ្មីឡើងវិញក្រៅពីរឿងគណៈបកសង្គ្រោះជាតិកាសែតមួយនេះក៏បានឲ្យតម្លៃលើរឿងវីដេអូទើបតែបញ្ចេញស្ដីពីការធ្វើឃាតលោកកែមលីធ្វើឲ្យមានមន្ទិលកាន់តែច្រើនឡើងច្រើនឡើងកាសែតបានសរសេរថាចាប់ពីពេលលោកកែមលីត្រូវបានឃាតកបបាញ់សម្លាប់យ៉ាងសាហាវក្នុងស្ថានភាពមួយកន្លែងកាលពីខែកក្កដាមកមិត្តភក្តិក្រុមគ្រួសារនិងអ្នកគាំទ្រលោកបានអំពាវនាវទាមទារឲ្យមានការបង្ហាញវីដេអូកាមេរ
Delhi, video nút trở bàn chạm bằng trăng nâng nông phê xa vần ca chung nôm chung rác xong nôm bởi nít ca bình ngay bột. Có bằng tay video miền tròn phía nút bài chết phương miền ca cho xua chia xong nốt can thể tròn lắng lưu ca đi bọc chiếc phê ca đài ướt áng đài kí ác áng thái chiếc khít có nút phương rưu nít tại mần này ảnh. កាសែតភ្នំពេញប៉ុស្តិ៍បានចាប់អារម្មណ៍រឿងនេះនោះទេប៉ុន្តែបានចាប់អារម្មណ៍រឿងគ្រួសារមួយរោគលីកាដូឲ្យជួយបន្តពីបាត់ដំណឹងកូនបួនអ្នកដែលឲ្យគេយកទៅអ៊ីតាលីកាសែតបានរាយការណ៍ថាគ្រួសារកម្មករក្រីក្រមួយបានសរសើរឲ្យអង្គការក្រៅរដ្ឋាភិបាលឲ្យជួយអន្តរាគមន៍បន្តពីកូនបួនអ្នករបស់ពួកគាត់ត្រូវបានគេសុំយកទៅចិញ្ចឹមនៅប្រទេសអ៊ីតាលីហើយមិនបានជួបកូនប្រមាណជាប្រាំបីឆ្នាំមកហើយ បន្ថែមពីលើរឿងនេះព្រំពេញប៉ុស្តិ៍ក៏បានចាប់អារម្មណ៍រឿងតុលាការចោទប្រកាន់មន្ត្រីសាលាក្រុងពីរនាក់ពីបទពុករលួយនិងឃុំខ្លួនក្នុងគុករឿងនេះក៏ស្ថិតនៅក្នុងការចាប់អារម្មណ៍របស់កាសែតអរិយសម័យកម្ពុជាដែរសម្រាប់ចំពោះមុខរបស់ខ្លួនដោយបានដាក់ចំណងជើងថាឃុំខ្លួនមន្ត្រីសាលារាជធានីភ្នំពេញពីរនាក់ព្រោះចម្រិតទារលួយខុសច្បាប់ រឿងនេះសម្រាប់ការសាកកម្ពុជាថ្មីគឺរឿងពិសេសជាងគេបន្តិចគឺមន្ត្រីតែដាក់ចំណងជើងថាតុលាការសម្រេចឃុំខ្លួនមន្ត្រីការិយាល័យវិនិយោគសាលារាជធានីពីរនាក់ចោទពីបទវិតិក្រមប្រទេសប៉ុន្តែក៏បានបង្ហាញរូបភាពរបស់ពួកគេទាំងពីរនាក់ដែលកំពុងតែត្រូវបានមន្ត្រីអង្គភាពប្រឆាំងអំពើពុករលួយនាំទៅឃុំខ្លួនថែមទៀត យ៉ាងណាក៏ដោយរឿងនេះមិនមែនជារឿងធំបំផុតរបស់កាសែតកម្ពុជាថ្មីនោះទេសម្រាប់ថ្ងៃនេះរឿងធំបំផុតរបស់គេគឺរឿងនយោបាយរដ្ឋមន្ត្រីហ៊ុនសែនថាកម្ពុជាបានដើរចំទិសដៅឈានទៅរកដំណាក់កាលមួយទៀតនៃឧស្សាហកម្ម
កាសែតបានសរសេរថាប្រមុខរដ្ឋាភិបាលកម្ពុជាបានមានប្រសាសន៍ថាគោលនយោបាយអភិវឌ្ឍឧស្សាហកម្មកម្ពុជាឆ្នាំ2018ចេញពីឧស្សាហកម្មអតិពលកម្មទៅជាឧស្សាហកម្មដែលពឹងផ្អែកលើសមត្ថភាពជំនាញការតបភ្ជាប់ជាមួយខ្សែចង្វាក់បង្កើតតម្លៃនៅក្នុងតំបន់និងសកលលោកនិងការបង្កើតបណ្ដុំផលិតកម្មមានការតបភ្ជាប់គ្នាដែលនឹងពង្រឹងសមត្ថភាពប្រកួតប្រជែងបង្កើនផលិតភាពនិងពីប្រតិកម្មនៃឧស្សាហកម្មនៅក្នុងស្រុក ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ថ្នាក់មតិសិក្សាមានសារៈសំខាន់ណាស់នៅក្នុងការអប់រំកុមារតូចៗអាយុក្រោម6ឆ្នាំមុនពេលដែលពួកគេចូលរៀនបឋមសិក្សានៅកម្ពុជារដ្ឋមិនបានសាងសង់សាលាមតិនៅគ្រប់ភូមិនោះទេដូច្នេះការងារនេះទាមទារឲ្យមានការចូលរួមពីសង្គមស៊ីវិលផ្លានអន្តរជាតិកម្ពុជាជាអង្គការមួយដែលបានរួមចំណែកបណ្ដុះបណ្ដាលថែទាំកូនចៅអ្នកក្រីក្រនៅកម្ពុជាតាមរយៈការសាងសង់សាលាមតិសហគមន៍នៅតាមភូមិជិតៗផ្ទះរបស់កុមារយើងស្ដាប់បទយកការរបស់អ
ដោយប្រមាណជាង20នាក់បានទៅដល់ថ្នាក់រៀននៅក្នុងសហគមន៍របស់ពួកគេបានអង្គុយរៀនជាដំបូងនៅលើកៅអីទៀបៗជាប់នឹងដីជាដំបូងអ្នកគ្រូបានឲ្យសិស្សដែលមានអាយុចន្លោះពី3ដល់5ឆ្នាំទៅនោះជ្រៀនធ្វើកាយវិការជាដូចជាការហាត់ប្រាណបន្ទាប់មកអ្នកគ្រូបានផ្ដើមហៅឈ្មោះសិស្សម្នាក់ម្ដងម្នាក់ម្ដង នេះជាសាលាមតីសហគមន៍នៅទីជនបទនៅក្នុងភូមិលៀងដៃស្រុកអង្គរធំខេត្តសៀមរាបដែលត្រួតត្រងសកម្មភាពដោយអង្គការផ្លានអន្តរជាតិកម្ពុជាសហការជាមួយនឹងអាជ្ញាធរឃុំសាលាមតីសហគមន៍នេះបានសាងសង់នៅក្នុងភូមិក្បែរផ្ទះសិស្សងាយស្រួលពួកគេធ្វើដំណើរទៅរៀនអ្នកស្រុកនៅទីនេះដូចជាបានយល់ពីការអប់រំនិងការថែទាំកុមារតូចទៅបដិអង្គការផ្លានបានចូលទៅអនុវត្តកម្មវិធីអប់រំកុមារតូចនៅក្នុងភូមិនេះជាច្រើនឆ្នាំមកហើយអង្គុយនៅក្រោមផ
ដល់អាយុស្រែងកូនមានសមត្ថភាពទៅខ្លួនឯងចុះមកអត់មានមតិថាគុំនឹងទេអត់ក៏កូនធំចាកូនដល់អាយុ6ឆ្នាំមិន6ឆ្នាំចាំបញ្ជូនហ្មងខ្សែបបាក់ដើមវិញទៅដល់8 9 1ដេញយយគ្រឿនលោកខងជួនរ៉នរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកបានឲ្យដឹងថានៅកម្ពុជាមានកុមារតូចប្រមាណជា4សែននាក់កុមារតូចដែលមានអាយុចន្លោះពី0ឆ្នាំដល់5ឆ្នាំកុមារតូចដែលកម្មវិធីអភិវឌ្ឍអង្គការសហប្រជាជាតិ តម្រូវថាពីឆ្នាំ2030ទៀតត្រូវធានាថាកុមារតូចត្រូវទទួលបានការអភិវឌ្ឍប្រកបដោយគុណភាពលោករដ្ឋមន្ត្រីក្រសួងអប់រំបានថ្លែងថានៅកម្ពុជាកុមារតូចទទួលបានការអប់រំការថែទាំតាមរយៈការចូលរៀននៅក្នុងរបស់ពួកគេនៅថ្នាក់មត្តេយ្យសាលាមត្តេយ្យដែលត្រូវបានគេសាងសង់នៅក្បែរផ្ទះរបស់ក្មេងៗនោះហើយលើកឡើងថាសាលានេះចែកទៅជាច្រើនសាលាចំនួនគឺ3000រយហើយមានកុមារប្រមាណជា 2 សែនអ្នករៀនពីកម្ពុជាវាអាចទៅពី2នៃកុមារបាទតែមានអាយុពី3ទៅ5ឆ្នាំតោះមកជាមានមតិសិក្សាសហគមន៍បាទដែលមានកុមារប្រមាណជា20%ចូលរៀននៅមតិសិក្សាសហគមន៍នេះដែលមានចំនួនអស់ទៅ2000 700សាលាមតិសិក្សាសហគមន៍មានមតិសិក្សាឯកជនប្រមាណជា400កន្លែងជាផ្សេងនៅតាមទីក្រុង ហើយដែលកុមារសមាជិកដល់100រៀននៅខេត្តថាសាលាឯកជនមតិឯកជនហើយយើងមានការអប់រំតាមខ្នងផ្ទះបាទដែលចំនួនការអប់រំតាមខ្នងផ្ទះនេះគឺមានចំនួនប្រមាណជា20%ដែរកុមារដែលទទួលបានការអប់រំតាមខ្នងផ្ទះបាទហើយចំនួនក៏មានការអប់រំដល់មាតាបិតាគឺមាតាបិតាប្រមាណជា9000នាក់
ទទួលបានការអប់រំចឹងការអប់រំនោះមិនមែនផ្ដោតទៅលើកុមារទេប៉ុន្តែផ្ដោតទៅលើមាតាបិតាផងដែរដើម្បីគាត់ជួលដឹងលោកហំជួនរ៉ុនលោកបានលើកឡើងដូចនេះនៅក្នុងឱកាសដែលក្រសួងអប់រំយុវជននិងកីឡារៀបចំសន្និសីទអន្តរជាតិថ្នាក់តំបន់អាស៊ីប៉ាស៊ីហ្វិក ស្តីពីការអភិវឌ្ឍកុមារតូចនៅក្នុងខេត្តសៀមរាបពីថ្ងៃទី1ខែមីនាឆ្នាំ2016នេះសន្និសីទនេះមានអ្នកចូលរួមមកពី36ប្រទេសក្រុមសមាជិកដែលធ្វើការងារលើការអភិវឌ្ឍកុមារតូចទាំងនោះក៏បានចុះទៅមើលផ្ទាល់ដល់សាលាមត្តេយ្យសហគមន៍នៅក្នុងខេត្តសៀមរាបនេះដែរនៅក្នុងឃុំលៀងដៃស្រុកអង្គើធំដែលមានសាលាមត្តេយ្យសហគមន៍ចំនួន8 នៅក្នុងភូមិទាំង8របស់ឃុំត្រូវបានគណៈប្រតិភូអន្តរជាតិបានទៅដល់ ជាអ្នកដែលធ្វើការនៅប្រទេសថៃជាមួយកុមារតូចនេះដែរសមាជិកគណៈប្រតិភូអន្តរជាតិម្នាក់និយាយថាមតិសហគមន៍នៅកម្ពុជាស្រដៀងគ្នាទៅនឹងមតិសហគមន៍នៅប្រទេសថៃលោកស្រីនិយាយថាថ្នាក់មតិជាថ្នាបណ្ដុះបណ្ដាលសំខាន់ណាស់ជាគ្រឹះសម្រាប់អនាគតកុមារ Okay, my name is Romy Laskin and I work at the Life Skills Development Foundation in Chiang Mai, Thailand. Well, it seems like they're really well connected to community resources here and that then they'll be better prepared once they go to daycare to go to kindergarten and then primary school. So it sets them off on a path for success, I think, when they're going to be well prepared here for the future. ការអប់រំកុមារតូចតាមរយៈមតិសហគមន៍អង្គការសង្គមស៊ីវិលជាដៃគូសំខាន់របស់ក្រសួងអប់រំដោយលោកហងជួនរ៉ុនបានលើកឡើងពីមុនអញ្ចឹងរដ្ឋបានបង្កើតសាលាមតិតាមឃុំបានចំនួនប្រមាណជា 3,000 ដែលស្មើនឹង 51% ប៉ុណ្ណោះក្រៅពីនេះគឺជាការចូលរួមចំណែករបស់អង្គការសង្គមស៊ីវិលក្រៅរដ្ឋាភិបាលនិងវិស័យឯកជនអង្គការ Plan អន្តរជាតិកម្ពុជាជាដៃគូមួយរបស់ក្រសួងអប់រំយុវជននិងកីឡាមន្ត្រីជាន់ខ្ពស់របស់អង្គការ Plan ដែលទទួលបន្ទុកកម្មវិធីអភិវឌ្ឍកុមារតូចលោកស្រីសុតសកានបាននិយាយថា Plan បានសាងសង់សាលាមត្តេយ្យសហគមន៍បានជិត400នៅតាមខេត្តគោដៅរបស់ខ្លួនចំនួន5អញ្ចឹងវាមានការជួយអំពីអង្គការផ្សេងៗទៀតដែរបាទប៉ុន្តែ Plan គឺជាអង្គការមួយដែលជួយច្រើនទៅលើសាលាមត្តេយ្យសហគមន៍នៅក្នុងតំបន់របស់ខ្លួនដូចជានៅខេត្តសៀមរាបខេត្តត្បូងឃ្មុំខេត្តរតនគិរីហើយនឹងឥឡូវនឹងកំពុងតែពង្រីកទៅជួយនៅខេត្តស្ទឹងត្រែងយើងមើលថាខេត្តណាដែលជាខេត្តក្រីក្រនិងជាតំបន់ដែលលំបាកជាងគេពិបាកនឹងការមើលទៅរដ្ឋគាត់ពិបាកក្នុងការពង្រីកអញ្ចឹងយើងមានទូនាទីទៅបង្កើតគំនិតថ្មីថ្មីដើម្បីទៅជួយខ្មែរនៅទីនោះសំខាន់ជាងការផ្ដល់សាលារៀននេះលោកស្រីសុតសកានបាននិយាយបន្ថែមពីការងារដែល Plan បានជួយដល់សហគមន៍ Plan របស់យើងគឺយើងបានជួយទៅលើមតិសហគមន៍ទីមួយគឺយើងបានជួយទៅលើការបណ្ដុះបណ្ដាលបំពេញសមត្ថភាពទៅដល់ក្រុមប្រឹក្សាគុំសង្កាត់ដើម្បីឲ្យគាត់យល់ថាអ្វីទៅជាការគាំពៀននិងអភិវឌ្ឍកុមារតូចសំខាន់យ៉ាងម៉េចត្រូវបកកើតវាយ៉ាងម៉េចត្រូវតាមដានត្រួតពិនិត្យយ៉ាងម៉េចត្រូវគ្រប់គ្រងយ៉ាងម៉េចនៅក្នុងឃុំរបស់មួយមួយរបស់គាត់មានន័យថាយើងកសាងសមត្ថភាពគាត់ហើយយើងនឹងជួយគាត់ដើម្បីឲ្យថវិកាមួយចំនួនដើម្បីជាថវិកាដំបូងផ្ដើមដើមទុនមួយចំនួនដើម្បីឲ្យគាត់បង្កើតនៅសាលាមត្តេយ្យសហគមន៍នៅក្នុងសហគមន៍របស់គាត់ទី3គឺយើងជួយថវិកាដើម្បីឲ្យមានវគ្គបណ្ដុះបណ្ដាលទៅដល់គ្រូមត្តេយ្យសហគមន៍មិនខុសពីទិសដៅអង្គការ Plan ក្រុមអ្នកជំនាញកុមារតូចផ្សេងទៀតបាននិយាយថាកុមារតូចនៅកម្ពុជាកុមារស្ថិតនៅក្នុងតំបន់ក្រីក្រដាច់ស្រយាលឬកុមារជនជាតិដើមភាគតិចជាគោលដៅសំខាន់ដែលត្រូវយកចិត្តទុកដាក់បន្ថែមទៀតសម្រាប់ការអប់រំនិងការថែទាំនោះវិទ្យុបារាំង RFI ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង RFI 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងលោក
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ FB នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការជួយចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកនៅពេលបន្តិចនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង៨:30នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណសិហារបស់បានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់ន